របបយោធាមីយ៉ាន់ម៉ាបាននិយាយនៅក្នុងសេចក្តីថ្លែងការណ៍នៅថ្ងៃសៅរ៍ថាកងកម្លាំងសន្តិសុខបានធ្វើដំណើរឆ្លងកាត់ខៃយ៉ាន់ដែលស្ថិតនៅជាយទីក្រុងយ៉ុងគុនកាលពីថ្ងៃទី17ខែកញ្ញាហើយបានរងនឹងការវាយប្រហារដោយការបំផ្ទុះគ្រាប់បែក គ្រាប់បែកនេះត្រូវបានបំផ្ទុះដោយអ្នកស្រុកដែលមាននិន្នាការប្រឆាំងនឹងរបបយោធា ក្រោយការបំផ្ទុះគ្រាប់បែកក៏មានការប្រយុទ្ធតទល់គ្នាជាបន្តបន្ទាប់បណ្ដាលឲ្យសមាជិកកងកម្លាំងសន្តិសុខមីយ៉ាន់ម៉ាបួននាក់រងរបួសបន្ទាប់ពីការប៉ះទង្គិចគ្នាក៏មានការរឹបអូសបានកំភ្លើងនិងគ្រាប់រំសេវមួយចំនួនផងដែរនៅក្នុងសេចក្តីថ្លែងការណ៍របស់របបយោធាបានហៅអ្នកបំផ្ទុះគ្រាប់បែកនោះថាជាក្រុមភេរវកនៅក្នុងសេចក្តីថ្លែងការណ៍ អះអាងថាមានក្រុមភេរវកមួយចំនួនត្រូវបានសម្លាប់និងម្នាក់ទៀតរងរបួសតាមបបាយតាមប្រព័ន្ធផ្សព្វផ្សាយក្នុងស្រុកឲ្យដឹងថាមានយ៉ាងហោចណាស់អ្នកស្រុកពីរនាក់ត្រូវបានសម្លាប់និងម្នាក់ត្រូវបានចាប់ខ្លួនការវាយប្រហារដោយបំផ្ទុះគ្រាប់បែកប្រឆាំងនឹងកងកម្លាំងរបស់របបយោធាបានកើតឡើងបន្ទាប់ពីរដ្ឋាភិបាលបង្រួបបង្រួមជាតិ ឬក៏រដ្ឋាភិបាលស្រមោលមីយ៉ាន់ម៉ាបានអំពាវនាវឲ្យមានការបះបោរប្រឆាំងនឹងរបបយោធាកាលពីថ្ងៃទី7ខែកញ្ញាឆ្នាំ2021ពួកគេបានកំណត់យុទ្ធសាស្ត្ររួមមានទាំងសកម្មភាពដែលចូលរួមដោយកងជីវពលប្រដាប់អាវុធនិងកងកម្លាំងជនជាតិភាគតិចនិងជំរុញឲ្យមន្ត្រីរាជការដែលតែងតាំងដោយរដ្ឋាភិបាលយោធាចុះចេញពីដំណែងជាបន្ទាន់ នៅក្នុងនោះដែរលោកឌូវ៉ាឡាស៊ីឡាប្រធានស្ដីទីនៃរដ្ឋាភិបាលបង្រួបបង្រួមជាតិបានអំពាវនាវឲ្យមានការបះបោរប្រឆាំងនិងការគ្រប់គ្រងរបស់ពួកភេរវកយោធាដែលដឹកនាំដោយលោកមីនអ៊ុងលៀងនៅគ្រប់ទិសទីនៃប្រទេសនៅក្នុងសន្ទរកថាចំនួន14ចំណុច លោកឌូវ៉ាឡាស៊ីឡាបានអំពាវនាវឲ្យសមាជិកកងកម្លាំងសន្តិសុខចុះចូលជាមួយពួកគេហើយចំណែកឯកងកម្លាំងជនជាតិភាគតិចនៅតាមតំបន់ព្រំដែនវិញត្រូវបានជំរុញឲ្យធ្វើសកម្មភាពវាយប្រហារប្រឆាំងនឹងយោធា ទីប្រជុំជនផ្សេងៗនៅទូទាំងប្រទេសមីយ៉ាន់ម៉ាបានបង្កើតនៅអ្វីដែលហៅថាកម្លាំងការពារប្រជាជនដើម្បីប្រយុទ្ធទល់នឹងរបបយោធាតែការប៉ះទង្គិចគ្នាភាគច្រើនគឺកើតមាននៅតាមតំបន់ជនបទចំនួនក៏បានកើតឡើងផងដែរនៅតំបន់សាកាំងនិងមេកវេហើយនៅសប្តាហ៍នេះអ្នកស្រុកបានចាត់ប្រកាន់យោធាថាបានដុតបំផ្លាញផ្ទះសម្បែង នឹងធ្វើឲ្យមនុស្សរាប់ពាន់នាក់ផ្លាស់ទីលំនៅដើម្បីបង្ក្រាបកម្លាំងតស៊ូនៅក្នុងតំបន់ប្រភពពីអ្នកស្រុកនិយាយថាភូមិដែលរងនឹងការបំផ្លិចបំផ្លាញធ្ងន់ធ្ងរជាងគេនោះគឺភូមិណាមខាផ្ទះសំបីនៅក្នុងភូមិមួយនេះរាប់សិបខ្នងត្រូវបានបំផ្លាញតាំងពីថ្ងៃទី10ខែកញ្ញាមកចំណែកឯរដ្ឋាភិបាលយោធាមិនទាន់ឆ្លើយតបបែបណាចំពោះបញ្ហានេះទេ តែបារាំងនៅថ្ងៃសុក្រសប្តាហ៍នេះបានសម្រេចចិត្តប្រមែលប្រមូលកោះហៅអាយកៈរដ្ឋទូតរបស់ខ្លួនប្រចាំនៅសហរដ្ឋអាមេរិកនិងអូស្ត្រាលីឲ្យត្រឡប់មកវិញដើម្បីមកពិគ្រោះយោបល់បន្ទាប់ពីអូស្ត្រាលីបានចុះកិច្ចព្រមព្រៀងជាមួយសហរដ្ឋអាមេរិកនិងអង់គ្លេសហើយបានបញ្ចប់កិច្ចព្រមព្រៀងទិញនាវាមួយទឹករបស់បារាំងចំនួន65,000,000,000ដុល្លារបារាំងបានហៅអាកប្បកិរិយារបស់អាមេរិកនិងអូស្ត្រាលីថាជារឿងដែលមិនអាចទ
ូតរបស់ខ្លួនប្រចាំប្រទេសទាំងពីរមកវិញគឺដើម្បីតវ៉ាប្រឆាំងនឹងការសម្រេចចិត្តរបស់ប្រធានាធិបតីអាមេរិកលោកโจ ไบเดนក្នុងការផ្តល់បច្ចេកទេសផលិតនាវាមុជទឹកដើរដោយថាមពលនុយក្លេអ៊ែរដល់អូស្ត្រាលីនេះគឺជាលើកទី1ក្នុងប្រវត្តិសាស្ត្រនៃសម្ព័ន្ធភាពទៅយូរអង្វែងរវាងបារាំងនិងសហរដ្ឋអាមេរិកដែលមានតាំងពីឆ្នាំ1778ខណៈឯកអគ្គរដ្ឋទូតបារាំងម្នាក់ត្រូវបានកោះហៅមកទីក្រុងប៉ារីសវិញតាមវិធីនេះដើម្បីពិគ្រោះយោបល់ការសម្រេចចិត្តរបស់ប្រធានាធិបតីបារាំងលោកអេម៉ានូអែលម៉ាក្រុងបានឆ្លុះបញ្ចាំងពីវិសាលភាពនៃគំហឹងរបស់បារាំងចំពោះអ្វីដែលគេហៅថាជាការសម្រេចចិត្តរបស់អាមេរិកគឺមានលក្ខណៈខុសគ្នាហើយអូស្ត្រាលីបានលួចចាក់បារាំងចំពីក្រៅខ្នងនៅក្នុងសេចក្តីថ្លែងការណ៍មួយរដ្ឋមន្ត្រីក្រសួងការបរទេសបារាំងលោកសង់អ៊ីវលឺត្រីយ៉ុងបាននិយាយថាការសម្រេចចិត្តនេះធ្វើឡើងដោយលោកប្រធានាធិបតីបារាំងម៉ាក្រុងដែលត្រូវបានគេដឹងថាដោយសារតែមានភាពខឹងសម្បារយ៉ាងខ្លាំងចំពោះសកម្មភាពដែលសហរដ្ឋអាមេរិកអង់គ្លេសនិងអូស្ត្រាលី
ចរចាកិច្ចព្រមព្រៀងនេះដោយមិនប្រាប់បារាំងជាមុនហើយការសម្រេចចិត្តនេះទៀតសោតក៏បានឆ្លុះបញ្ចាំងពីភាពខកចិត្តយ៉ាងខ្លាំងរបស់ទីក្រុងប៉ារីសចំពោះសេចក្តីប្រកាសដែលបានធ្វើឡើងនៅថ្ងៃទី15ខែកញ្ញាដោយអូស្ត្រាលីនិងសហរដ្ឋអាមេរិក លោកបន្តថាការលុបចោលកិច្ចសន្យាទិញនាវាមួយទឹករបស់បារាំងនិងការប្រកាសពីភាពជាដៃគូថ្មីរវាងអូស្ត្រាលីនិងសហរដ្ឋអាមេរិក ដែលជំរុញឲ្យមានការផលិតនាវាមួយទឹកដើរដោយថាមពលនុយក្លេអ៊ែរគឺជាអរិយាប័ត្រមិនអាចទទួលយកបានរវាងសម្ព័ន្ធមិត្តនិងដៃគូហើយចំពោះផលវិបាកវាអាចប៉ះពាល់ដោយផ្ទាល់ដល់ចក្រភពវិស័យនិងភាពជាដៃគូរបស់ប្រទេសទាំងនោះនិងសារៈសំខាន់នៃឥណ្ឌូ-ប៉ាស៊ីហ្វិកសម្រាប់សហភាពអឺរ៉ុបគួររំលឹកថាប្រទេសអូស្ត្រាលីនៅថ្ងៃពុធសប្តាហ៍នេះបានលុបចោលកិច្ច ព្រំព្រៀងជំនួន66ពាន់លានដុល្លារដែលបានចុះហត្ថលេខាក្នុងឆ្នាំ2006ក្នុងការទិញនាវាមួយទឹកដែលផលិតដោយបារាំងហើយតែប៉ុន្មានម៉ោងក្រោយប៉ុណ្ណោះអូស្ត្រាលីបែរជាប្រកាសកិច្ចព្រមព្រៀងជាមួយទីក្រុងវ៉ាស៊ីនតោនទៅវិញទង្វើនេះបានធ្វើឲ្យបារាំងខឹងសម្បាយយ៉ាងខ្លាំងនៅពេលដែលកិច្ចព្រមព្រៀងតម្លៃរាប់ពាន់លានដុល្លារដែលខ្លួនបានចុះហត្ថលេខាជាមួយអូស្ត្រាលីត្រូវបានលុបចោល កិច្ចព្រមព្រៀងអាកូសមានន័យថាអូស្ត្រាលីនិងខ្លាយជាប្រទេសទី7នៅលើពិភពលោកដែលប្រតិបត្តិការនាវាមួយទឹកដើរដោយថាមពលនុយក្លេអ៊ែរការកោះហៅអាយកៈរដ្ឋទូតគឺពិតមិនមែនជារឿងធម្មតានោះទេរវាងសម្ព័ន្ធមិត្តបារាំងនិងអាមេរិកហើយវាត្រូវបានគេជឿថាគឺជាលើកដំបូងក្នុងប្រវត្តិសាស្ត្រខណៈប្រទេសបារាំងនិងអាមេរិកបានធ្លាក់ចូលទៅក្នុងវិបត្តិការទូតដែលមិនធ្លាប់មានពីមុនមក ហើយប្រទេសទាំងពីរគឺជាសម្ព័ន្ធមិត្តចាវសាជាងគេផងដែរជាក់ស្ដែងអ្នកការទូតបារាំងនៅទីក្រុងវ៉ាស៊ីនតោនបានលុបចោលពិធីជប់លៀងមួយដើម្បីអបអរសាទរចំណងមិត្តភាពរវាងអាមេរិកនិងបារាំងដែលគ្រោងធ្វើនៅថ្ងៃសុក្រសប្តាហ៍នេះជាការកត់សម្គាល់កិច្ចព្រមព្រៀងអាកូសត្រូវបានគេមើលឃើញថាជាកិច្ចខិតខំប្រឹងប្រែងដើម្បីទប់ទល់ឥទ្ធិពលរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងដែលកំពុងមានការប្រកួតប្រជែង គូបញ្ជាក់ថាកិច្ចព្រមព្រៀងអាកូសត្រូវបានប្រកាសនៅថ្ងៃពុធសប្តាហ៍នេះដោយប្រធាននាយកដ្ឋបតីអាមេរិកលោកโจไบเดนនាយករដ្ឋមន្ត្រីអង់គ្លេសលោកបូរីសចនសុននិងសមាភិកគីអូស្ត្រាលីលោកស្កតមូរីសនកិច្ចព្រមព្រៀងនេះទៀតសោត្រូវបានគេមើលឃើញថាគឺជាកិច្ចខិតខំប្រឹងប្រែងដើម្បីទប់ទល់ឥទ្ធិពលរបស់ចិននៅក្នុងសមុទ្រចិនខាងត្បូងដែលកំពុងមានការប្រកួតប្រជែងគ្នា វិមានប្រធានាធិបតីកូរ៉េខាងត្បូងបលូហៅនៅរុស្ស៊ីថ្ងៃពុធទី15ខែកញ្ញាឆ្នាំ2021បានប្រកាសពីភាពជោគជ័យក្នុងការធ្វើតេស្តគ្រាប់មីស៊ីលប៉ាឡេស្ទិកបញ្ចេញពីនាវាមួយទឹកឬយើងស្គាល់ថា SLBM ដែលត្រូវបានអភិវឌ្ឍឡើងនៅក្នុងស្រុកនេះបើតាមការចេញផ្សាយដោយទីភ្នាក់ងារព័ត៌មានចិនសិនហួរបើតាមសេចក្តីប្រកាសព័ត៌មានខាងលើការធ្វើតេស្តត្រូវបានធ្វើឡើងនៅរុស្ស៊ីថ្ងៃពុធម៉ោង នៅឯមូលដ្ឋានរបស់ទីភ្នាក់ងារសម្រាប់ការអភិវឌ្ឍវិស័យកាពីជាតិហៅកាត់ថា ADD ស្ថិតនៅក្នុងខេត្តឆុងឆុងនៃប្រទេសកូរ៉េខាងត្បូងវិមានប្លូហៅបានឲ្យដឹងទៀតថាប្រធានាធិបតីកូរ៉េខាងត្បូងលោកមូនជាអ៊ីននិងមន្ត្រីយោធាកម្ពុលកម្ពុលឯទៀតគឺជាអ្នកត្រួតពិនិត្យដោយផ្ទាល់ចំពោះការបាញ់សាកល្បងគ្រាប់មីស៊ីល SLBM ចេញពីនាវាមួយទឹកខាងលើនេះក៏បញ្ជាក់ថានេះជាការធ្វើតេស្តថ្មីទៀតបន្ទាប់ពីការធ្វើតេស្តបានសម្រេចម្ដងរួចមកហើយកាលពីសប្តាហ៍មុន កូរ៉េខាងត្បូងត្រូវបានចាត់ទុកជាប្រទេសទីមួយនៅលើពិភពលោកដែលគ្មានអាវុធនុយក្លេអ៊ែរប៉ុន្តែបានអភិវឌ្ឍដោយជោគជ័យនៅគ្រាប់មីស៊ីល SLBM ឈ្មោះយុនម៉ូហ្វ័រធូសដែលជាប្រភេទមីស៊ីលប៉ាឡេស្ទិកបាញ់ចេញពីនាវាមួយទឹកហើយអាចមានសមត្ថភាពបំពាក់ក្បាលគ្រាប់នុយក្លេអ៊ែរនិងចល័តបានចម្ងាយ 500 គីឡូម៉ែត្រសម្រាប់ការធ្វើតេស្តនៅរុស្ស៊ីថ្ងៃពុធនេះដែរគ្រាប់មីស៊ីល SLBM របស់កូរ៉េខាងត្បូងត្រូវបានបាញ់ចេញពីនាវាមួយទឹកទម្ងន់ 3000 តោនឈ្មោះដូសានអានចាងហូ ជាផលិតផលក្នុងស្រុករបស់កូរ៉េខាងត្បូងដែលត្រូវបានដាក់ឲ្យបំពេញប្រតិបត្តិការកាលពីថ្ងៃទី13ខែសីហាកន្លងទៅនេះបើតាមប្លូហោសគ្រាប់មីស៊ីល SLBM បានបុកចំគោលដៅដោយការរំពឹងទុកខណៈនាវាដូសានអានចាងហូមានម៉ាស៊ីនសម្រាប់បាញ់មីស៊ីលប្រភេទនេះរហូតដល់ទៅ6គ្រឿងនៅជាប់ខ្លួនវាតែម្ដង